ហ្វាហ្វាបារម្ភខ្លាំងគណៈអ្នកសិល្បៈមួយចំនួនកំពុងរងចាំលទ្ធផលតារាកាត់ឆ្នះឆ្នើមដែលកំពុងទទួលបានការគាំទ្រពីទស្សនិកជនកញ្ញាហ្វាហ្វាមានការបារម្ភយ៉ាងខ្លាំងអំពីសុខភាពអ្នកសិល្បៈនៅក្នុងពេលនេះដោយសារតារាមួយចំនួនកំពុងតែធ្វើចតាលីស័កហើយមួយចំនួនទៀតទៅធ្វើតេស្តហើយតែលទ្ធផលស្ថិតនៅក្នុងការរងចាំដោយនាងពោលថាក្នុងនាមខ្ញុំជាអ្នកសិល្បៈម្នាក់ជាពិសេសពេលបានឮថាបងបងសិល្បៈផ្នែកដឹកនាំសម្ដែងចម្រៀងសម្ដែងពិធីករនិងផ្នែកផ្សេងៗដែលមានវិជ្ជមានកូវីដ-19ខ្ញុំពិតជាមានការភ័យព្រួយបារម្ភខ្លាំងសូមជូនពរឲ្យបងបងឆាប់ជានិងមានសុខភាពល្អឡើងវិញពិតជាគ្មានអ្នកណាចង់ឆ្លងកូវីដ-19 ទេតែពួកគាត់មិនបានដឹងខ្លួនឯងផ្ទាល់និងបានឆ្លងជំងឺនេះហើយការឆ្លងនេះក៏កើតចេញពីការបំពេញការងារនិងការជប់ជុំសួរសុខទុក្ខគ្នាដូច្នេះសូមបងប្អូនទាំងអស់គ្នាផ្អាកការជប់ជុំផ្អាកកម្មវិធីផ្សេងៗនិងរក្សាគម្លាតពីគ្នានិងអនាម័យគ្រប់ពេលដល់ក្តីគោរពដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VIC TV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ